ជម្រាបសួរបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពរាប់អានហើយថ្ងៃនេះគឺខ្ញុំបានមកដល់កន្លែងពូគាត់លក់ត្រីងៀតគឺថាច្រើនមែនទែនតាំងពីលើរហូតដល់ក្រោមហើយបន្តិចទៀតនេះខ្ញុំទៅសួរថាតើត្រីដែលគាត់លក់ហ្នឹងត្រីមួយមុខមួយមុខហ្នឹងមានលក់គាត់លក់របៀបម៉េចអីរបៀបម៉េចអញ្ចឹងណាព្រោះឯងឃើញថាត្រីកន្លែងគាត់ហ្នឹងគឺថាឆនឆនមែនទែនតែម្ដងហើយទីតាំងដែលគាត់លក់នោះគឺគាត់លក់នៅគេហៅថាផ្សារពូអានឹងខែផ្សារអីផ្សារសំខាន់ណោះចាគឺនៅផ្សារសំខាន់ហ្នឹងហើយអានេះគេហៅត្រីប្រភេទអីពូត្រីងៀតត្រីទូកអស់មួយគីឡូប៉ុន្មានដែរ 25,000 ហ្មងហើយចុះអានេះវិញពូ 12,000 ហើយចុះត្រីប្រា18,000 ណោះអូហើយដែងពូដែង15,000ចាអាក្រោយពូហ្នឹង25,000អស់ហ្នឹងសើស្ងួតអស់ហ្នឹងណោះអូចាហើយពូប្រឡាក់ខ្លួនឯងឬក៏ទទួលពីគេអញ្ចឹងហ៎ចាហើយរសជាតិត្រីរបស់ពូទាំងអស់ហ្នឹងសិតត្រីផ្អែមឬក៏ត្រីផ្អែមមានអត្រៃហ្នឹងហើយមានផ្អែមមានប្រៃចាអីទាំងអស់នេះសតាធ្វើបែបធម្មជាតិណាពូណាហ្នឹងហើយចាឥឡូវខ្ញុំមកដល់កន្លែងលោកពូគាត់រកទទួលទានលក់ត្រីងៀតខ្ញុំឃើញកន្លែងគាត់គឺថាលក់ត្រីច្រើនមែនទែនហើយគាត់ដាក់ជាផ្ទះអញ្ចឹងជាចង្អេរហើយគាត់ហាលផងគាត់លក់ផងហើយលក់តាំងពីម៉ោងប៉ុន្មានម៉ោងដែរតើពូពីព្រឹកដល់ល្ងាចណាអូចាហើយមនុស្សច្រើនណាស់មកទិញច្រើនណាស់ភាគច្រើនម៉ោងប៉ុន្មានទៅអូចាហើយត្រីងៀតនោះមកថ្មីរហូតណាស់ចាហ្នឹងហើយឥឡូវបងប្អូនបានជ្រាបចាពីប្រសាសន៍របស់គាត់បានជម្រាបចាពីការរកទទួលទានរបស់គាត់ហ្នឹងហើយថ្ងៃនេះគឺខ្ញុំមកដល់កន្លែងនេះគឺចង់បង្ហាញបងប្អូនចាឲ្យបានជ្រាបទាំងអស់គ្នាពីកន្លែងលក់ត្រីងៀតនៅផ្សារសំខាន់ហើយបែបនេះគឺចាំមើលខ្ញុំសួរគាត់តិចមើលអាចខ្ចប់ទៅស្រុកក្រៅអីដែរទេហើយពូឧទាហរណ៍ថាមានគេកំងទៅក្រៅប្រទេសអីអញ្ចឹងណាយើងអាចវិចខ្ចប់ឲ្យគេបានដែរអត់ទេចេះវិចខ្ចប់ឲ្យគេចេះហ៎អូចាហ្នឹងហើយគាត់អាចវិចខ្ចប់ឲ្យគឺថាស្អាតល្អតែម្ដងសម្រាប់តែយើងគាត់ទៅយកទៅដល់ដាក់តាវលីទៅហើយណាហើយខ្ញុំឃើញត្រីកន្លែងគាត់លក់គឺថាមានលក្ខណៈស្ងួតល្អមែនតែនគឺថាអានេះហាលបានយើងស្ពាប់អញ្ចឹងទៅគាត់ចេះទុកបន្តទៀតទៅយូរទៅវានឹងស្ងួតចាហើយឥឡូវយើងទៅមើលខាងមុខនេះណាមែនេះត្រីខាងនេះប្រភេទគេហៅថាត្រីណៃណាចាគាត់ក៏មានប្រឡាក់ប្រភេទបែបត្រីណៃថតចាដើម្បីបង្ហាញបងប្អូនថានៅផ្សារសំខាន់ហ្នឹងគឺជាមានលក់ត្រីងៀតល្អហ្នឹងហើយដែលបងប្អូនអាចចង់ទទួលទានចាត្រីបែបធម្មជាតិអញ្ចឹងទៅយើងអាចមកទិញកន្លែងគាត់ទៅហ្នឹងហើយជួយទិញគាត់ទៅដើម្បីឲ្យគាត់លក់ឲ្យបានដាច់ចានៅពេលដែលគាត់លក់ដាច់ទៅគឺនិយាយទៅបើសិនជាត្រីគាត់ដាច់ត្រីដែលរស់ហ្នឹងក៏ដាច់អញ្ចឹងវាដាច់តគ្នាទាំងអស់តែម្ដង
hay bẹp này cứ thang nghe xua bằng phót xa mẹ phụ phót rộng tự tùa tiền chàng. Rùm khía khôn chả ơn dạ. Hồn chân dân phi tốp nó, phi tốp cho ạ khía nó. Chà, nâng ơi. Hay lụ đo mong của bạn tới bạn chốt. Mong buồn nó. Ô, chà, nâng ơi. Hay bông bông đại bàn tốt xin án ở video bông nhóm. Bông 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 bà cọt chị bàn chỉ riêng bị tí tăng. Chà, đại quạt lụ nó. Bông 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 à trong tinh chà. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Khi sạch khởi để quạt vào lạ nóng cứ tha miền lạ cực nặng những khăn tịch tịch chân á. Anh ấy cái hai thầy ấy cái bố thầy về phê đấy trái pra nó. Ồ chà nâng ơi ai đọc về anh ấy trái bà hàm chà. Ồ lạ cực nặng học nìa. Quạt che riệp cả lại nhé nè, riệp tới dương mưa tới khơi sạt lò, nó ngày cuối tẹt tiền tài mà đòn. Chà tì tăng của nó cứ nơi xa xăm khăn cho nó đâu nó, chà tì tăng quạt nó cứ nơi xa xăm khăn tài mà đòn á. Chồng một tình ấy dương chi mò mình tịch máu dương bọt tứ bọt vì xa xăm khăn máu dương bọt cho anh bọt đam bố màu vì vọt máu dương bọt đam nó cha màu vì vọt máu dương bọt đam mà đang bởi dương chi tam tần nào tần nón á ai mà đo nó cứ thắc khôi lụa lòng quanh này mà đâu hay chồng bàn mà ấy có quạt miên lụa này. Chá nâng ngày hay còn nơi khang
bọt nam hay nơi càng chuyền nó bu nó nơi càng chuyền đầy bình chà bài này cứ nghe xua rồi cái lại mệt tết chà dương khi nhom có xôm lại ẩm nọ côn trong khu bom phố đại bàn tôi xin anh ở video rồi bao dương khi nhom chà xôm cột lùm an cái trong riêng li bom phố tại trầm ní hai sanh gia chụp bom phố với nơi video mấy coi bằng to bằng to tiền xôm nọ côn xôm trong riêng li bye bye.